ស្រុកក្រចូនជាទីមេត្រីនៅក្នុងរយៈបេ24ម៉ោងចុងក្រោយនេះกระทรวงសុខាភិបាលថៃបានរាយការណ៍ពីការរកឃើញករណីឆ្លងថ្មីថ្មីនៃជំងឺ COVID-19 ចំនួន20,000អ្នកបានថាំទៀតនិងអ្នកជំងឺចំនួន239អ្នកបានស្លាប់នៅក្នុងរបាយការណ៍ថ្ងៃអង្គារសប្តាហ៍នេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានថៃ Bangkok Post ក្រសួងសុខាភិបាលថៃនៅថ្ងៃអង្គារទី17ខែសីហាឆ្នាំ2021បានអះអាងពីការរើខ្នងករណីឆ្លងជំងឺកូវីដ -19 ថ្មីថ្មីរហូតដល់ចំនួន2128ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មានថៃ Bangkok Post បាទតាមក្រសួងសុខាភិបាលថៃក្នុងចំណោមករណីឆ្លងថ្មីថ្មីខាងលើនេះមាន19856 ករណីត្រូវបានរកឃើញទៅលើប្រជាជនថៃទូទៅនិង272ករណីទៀតត្រូវបានរកឃើញទៅលើអ្នកទោសតាមពន្ធនាគារក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីអ្នកជំងឺចំនួន239អ្នកបន្ថែមទៀតក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះដែលជាចំនួនករណីស្លាប់ប្រចាំថ្ងៃខ្ពស់បំផុតថ្មីមួយទៀតដោយលែកអ្នកជំងឺចំនួន2791អ្នក ទីតើតើត្រូវតែត្រូវបានអនុញ្ញាតឲ្យចាត់ចែងពីមន្តីពេទ្យក្រោចជាសះស្បើយគួរបញ្ជាក់ថារហូតមកទល់នៅពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងសារពនៅទូទាំងប្រទេសចំនួន9,484,442ករណីក្នុងនោះមានអ្នកស្លាប់ចំនួន7,773នាក់និងអ្នកជាសះស្បើយសរុបមានចំនួន7,3437នាក់ កម្មវិធីនេះឧបត្ថម្ភដោយបរិយ Golden Park បរិយ Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ